ចូលណាញ់យុ សាហាវបងថ្លៃណា កូនឈប់ឆ្លើយ បណ្ណា កុំឆ្លើយតូន ស្រីកុំឆ្លើយអូនអត់ហត់ទេ ឆ្លើយ ខ្ញុំមិនមែនជាងខ្ចងទេអត់មានសិទ្ធិមកហាមឃាត់ការរស់នៅនិងសេចក្តីសុខរបស់ នេះ គ្រួសារ កូន ខ្ញុំទេ ក្រុមរបស់ខ្ញុំ កូនក្រុមក្រោយបើសិនជាមួយខ្យងណាទោះបីមកតយនៅហ្នឹងកងខ្យងអាចរំខានខួបដែរ រចិត្តសះ មើលថែខ្ចងតបានល្អទៅ គប់មិនគប់ តើខ្ញុំហប់ជូនតើគប់1 2 3បឹបចូលភ្លាម អានេះធ្ងន់ពេកហើយធ្ងន់ពេកហើយ ម៉ែក្បែ អ្នកដាក់យាយមួយអាយ ចាំបាទថាមិនគួរតែឈឺខ្លាំងខ្លាំងណាស់ 1 2 3 ក្រហមសុំឆ្លើយ អឺ3 ទី3ខុសទៀត មិនមកនៅសង្គមជុំគ្រីអូន អត់ស្គាល់ទេប៉ាអត់ស្គាល់អត់ដឹង អឺជុំគ្រីនៅក្នុងនេះទេ អូយ មានទេមានទេ តោះ ត្រៀម អូខេប៉លឿងសុំឆ្លើយ ទី1បង ទី1 សម្រាប់ទាំងអើនៅកែបអូននេះជុំគ្រីមានកែបណាមានដល់កែប ដៃចុច ណា ទៅដល់ម៉ោងចុចទៅនឹងអត់ប្រាប់ទៅណាព្រលឹងតោះ1 2 3 សុំឲ្យសំណួរ សំណួរតើឃ្លាផ្ដើមចម្រៀងអោខេតសៀមរាបជាឋានឱសថស្ថិតនៅក្នុងបទអ្វី 1អោខេតសៀមរាប2សៀមរាបបងអើយ3សម្រាប់សៀមរាប4ចំបៃសៀមរាប អឺសុំទី ទឹកក្រូចសុំឆ្លើយ 4ទី4បង ទី4 ត្រូវបាន ត្រឹមត្រូវចេះជាងមកហ្នឹងឯងបង ចេះតែដំបូងតិច មើលជាងមើល អោខែកោះកុងស្ថិតក្នុងចិត្តខ្ញុំ ឲ្យមេក្រុមច្រៀងបងវ៉ាន់មេក្រុមច្រៀង អូខេ អូខេតោះសូមបញ្ចប់ចុះ ចយកប់ជូន1 2 3 សូមឲ្យសំណួរ ប្រិមាសំណួរតើនៅក្នុងប្រទេសកម្ពុជាចែកចេញជាប៉ុន្មានរដូវ ទី1 2រដូវទី2 3រដូវទី3 4រដូវទី4គ្មានចម្លើយត្រឹមត្រូវក្រហមសុំឆ្លើយ អឺ1 ទី1ត្រឹមត្រូវ ទៅឆ្លាញ់ត្រូវទៀតដល់ឆាប់តែច្រៀងទៅ មួយបងគ្រូបងគ្រូទេ នេះស្រួលស្រួល គេធ្វើ ស្រួលស្រួលអានេះស្រួលណាស់ស្រួលស្រួលលើសពីស្រួល ធៀមចយរាប់ជូន1 2 3 សូមឲ្យសំណួរ សំណួរតើរដូវវស្សាចាប់ពីខែណាដល់ខែណា ទី1ខែមេសាដល់តុលាទី2ខែឧសភាដល់តុលាទី3ខែមេសាដល់វិច្ឆិកាទី4ឧសភាដល់វិច្ឆិកាក្រហមសុំឆ្លើយ ខែអឺ ទី ទី4ទី4 ទី4ពេលណៃក្រហម តាំងធំចូលចិត្តប្រិមា ងាយគេអាមើលងាយគេអា គេណាមកចោល ប្រ ណា មាថគេអា លឿងនឹងតក្រូចត្រៀមចយរាប់ជូន1 2 3លឿង លឿងសុំឆ្លើយ លេខ2 ទី2 ត្រូវ វ៉ាវ នេះល្អមែនមិនដែលគិតឆ្លាតមួយវិនាទីហ្មង អញ្ចឹងយើងបាច់អីចឹងចឹងមៀកបូជាកមុននេះទៅភាសាបូជាកមុននេះ 1 2 3 សូមឲ្យសំណួរ សំណួរតើនៅប្រទេសកូរ៉េមានប៉ុន្មានរដូវ ទី1 2រដូវទី2 3រដូវទី3 4រដូវទី4 5រដូវតក្រូចសុំឆ្លើយ អឺសុំទី3បង ទី3 ត្រូវ វ៉ាវ គេ មានស្លឹកឈើជ្រុះមានស្លឹកឈើ គេដឹងហើយបង ត្រៀមចយរាប់ជូន បងផ្លូវចិត្ត ដាក់ដៃ ដាក់ដៃគេអូនអូខេ 1 2 3 យ៉ា តែគួរបានរហូត ប្រិមា សូមឲ្យសំណួរ សំណួរតើសិលក្នុងព្រះពុទ្ធសាសនាមានប៉ុន្មានថ្នាក់ ទី1 2ថ្នាក់ទី2 3ថ្នាក់ទី3 4ថ្នាក់ទី4 5ថ្នាក់ក្រហមសុំឆ្លើយ 2 ខ្លងណា ទី2អូនអៀនឡ វិន័យក្រុមក្រហម ក្រាបអៀនឡចឹងមកចឹងចេះដៃគេមកនេះចេះដៃអូនឯងក្រុមដល់ខៃ នេះគួរបងអើយខ្ញុំចាំមកកន្លែងហ្នឹង ត្រូវហ៎ អត់ដឹង អូ អត់ដឹងដែរ ធៀមចុចណាលឿងតក្រូចដល់ជូន1 2 3 ពលលឿងសុំឆ្លើយ លេខ4 ត្រូវ វិន័យក្រុមពលលឿង តោះបាយបាយ វិន័យក្រុមពលលឿង តោះបងសូនទាំងពីរ 25ចូលណាញ់យុ សាហាវបងថ្លៃ កូន ណា ណាកូនឈប់ឆ្លើយ បណ្ណា កុំឆ្លើយតូន ស្រីកុំឆ្លើយអូនអត់ហត់ទេ ឆ្លើយ ខ្ញុំមិនមែនជាងខ្ចងទេអត់មានសិទ្ធិមកហាមឃាត់ការរស់នៅនិងសេចក្តីសុខរបស់ នេះ គ្រួសារ កូន ខ្ញុំទេ ក្រុមរបស់ខ្ញុំ កូនក្រុមក្រោយបើសិនជាមួយខ្យងណាទោះបីមកតយនៅហ្នឹងកងខ្យងអាចរំខានខួបដែរ រចិត្តសះ មើលថែខ្ចងតបានល្អទៅ គប់មិនគប់ តើខ្ញុំហប់ជូនតើគប់1 2 3បឹបចូលភ្លាម អានេះធ្ងន់ពេកហើយធ្ងន់ពេកហើយ បីម៉ៃបី បាត់ភ្នែកយើង គេគេ យើងយើងពិបាកភ្នែកមើលណាស់យើងមិនអាចធ្វើ អ បាន ត់ទេពីរអ្នកនេះគាត់មើលទៅដឹងគ្នាដែរធ្វើគ្រូធ្វើគ្រាអីទេគ្នា នេះសាំប្អូនយើងណាប្អូន លឿនណា លោកក្រហមបណ្ដោយ ហ่ะ តើតក្រូចត្រៀម តក្រូចសុំឆ្លើយ សុំចម្លើយទី3 ទី3 ត្រូវ នេះ គេ គេស្ងាត់ស្ងាត់ណាស់គេឆ្លើយត្រូវរហូត មាន មានមានតែបងក៏មានដែរ តោះត្រៀមចៃរាប់ជូន1 2 3 សូមឲ្យសំណួរ សំណួរតើសិលថ្នាក់ខ្ពស់ជាងគេគឺសិលប៉ុន្មាន ទី1សិល8ទី2សិល10ទី3សិល5ទី4សិល4ក្រហមសុំឆ្លើយ ទី2 អេវមិនត្រូវទេ ពីដៃក្រុមក្រហម គប់ទេក្រហម យកមកគេចាប់កាមេរ៉ាមក ដឹងអត់ យកមក មិនសួរឯងឆ្លាញ់សិល្បៈ អើយនេះមានអីចង់និយាយទេបាញ់និយាយទេ អូយបងសុបិនឈឺចាប់នឹងសំណួរដែលខ្ញុំឲ្យនិយាយឲ្យអត់បាននិយាយឥឡូវយកសំណួរនឹងទៅសួរអូន រាប់ជូន1 2 3 តក្រូចសុំឆ្លើយ សុំយកទី1 ទី1 ហើយ ពីដៃក្រុមតក្រូច ណែតោះអ្នកកាន់សិលតោះអ្នកកាន់សិល ប្រាប់ អ្នកម៉ា កូនប្រៃឲ្យដឹងណាកូនណា អ្នកម៉ាកូនស្រឡាញ់កូនអ្នកម៉ា អើកូនប្រុសស្អាតស្អាតហ្នឹងម៉ែមិនទៅគុំទេទៅឃើញទេអាគ្រឿន តោះ ជួយ តែពេលសេងម្ដងទៀតមើល តោះអ្នកកាន់សិលរាល់ទឹក អត់ទេឥឡូវយូរយូរចាច់បង ពលលឿងត្រៀមសុំឆ្លើយ ពលលឿងកូន លេខ3 ទី3 ត្រូវហើយ សាឃើញសាលេឃើញសាលេសា4 កុំពលលឿងកុំពលលឿង សើ4ធំនិយាយក ុំពលលឿងមកកុំពលលឿង យល់ទេ បងឲ្យសុំ ពីដៃ កុំពលលឿង ក្រុមពលលឿង ចង់ ពីណាដាក់នេះវិញ ទៅប្រាប់ អើគប់ស្រីគ្នាលើឈាមហើយ សើ4 ណែយកមកតួដើរ ខ្ញុំ ដល់ដៃ គុំណាស់ខ្ញុំគុំដល់ទេមីងខ្ញុំគុំដល់ទេខ្ញុំគុំអលទ្ធភាពហើយ យើងដេញអង្គុយ បងកុំឲ្យដើរខ្ញុំប្រញាប់និយាយ គប់ នេះ ហើយបាច់ដើរតែគប់វាមិនដល់ ឥឡូវខ្ញុំជួយបោះខ្ញុំគ្រឿន និយាយទៅឥឡូវបងសុំនិយាយទៅកាន់ប្អូនទាំងពីរនេះមកអង្គុយនេះបងសុំនិយាយទៅកាន់ប្អូនទាំងពីរថ្ងៃនេះបងនិយាយដល់ចេញពីចិត្ត ចុះដល់ចេញចិត្តទេ អត់ទេ គេគេកប់កប់មកហ្នឹង ថ្ងៃនេះបងសុំនិយាយទៅកាន់ប្អូនទាំងពីរបើសិនជាសម្រាប់មនុស្សអត់អត់ជាប់គុកក៏បងសម្រាប់ប្អូនទាំងពីរអ្នកចោលហ្មងនិយាយត្រ ដល់ ង់ ថ្នាក់ហ្នឹងបង មែន ខឹងខ្លាំងបង ទំហំចិត្តឯង សូន2បងណា ស្អប់ពេក អូខេតោះ តោះ អឺ ទៅវិញខាក់តស៊ីបរយអញ ក្រហមសុំឆ្លើយ លេខ4 អូរយ អូខេបងប្អូនឆ្ងល់បងតូចឆ្ងល់មែនទេថៃបានសិល4ធំជាងគេដោយសារមែនតើទៅសិល4គឺជាសិលរបស់ព្រះសង្ឃចាបិខុគាត់ជាអ្នកលោកជាអ្នកកាន់អញ្ចឹងហើយនៅក្នុងហ្នឹងគឺមានបំរាមច្រើនអញ្ចឹងសិលហ្នឹងគឺសិលធំជាងគេហើយសិល ឥឡូវសិល 4ជាងគេ 4នឹងមុខមិន អញ្ចឹងបានគេឲ្យចូលរៀនអភិធម្មណា 1 2 3 បើនិយាយនេះថត សុំឲ្យសំណួរ សំណួរ អស់ហើយ អស់ហើយ យេ និយាយនេះថតគ្រប់សិល នៅក្នុងការលេងហ្គេមទី1មួយនេះសម្រាប់ក្រុម Idol មានពិន្ទុចំនួនបានមកគ្រឿន ខ្ញុំសុំតែ2សិនទេ 3ពិន្ទុ 3បន្ទូ អី ក្រុមពូស្រស់ក្រុមបងតូចមានបន្ទូចំនួន 4បន្ទុ 4បន្ទូ រីឯក្រុមតារភង Presi មានពិន្ទុចំនួន 7បន្ទុ 7ពិន្ទុ